បើសិនជាអ្នកទាំងអស់គ្នាកំពុងតែពិបាកចិត្តកំពុងតែគិតថាហេតុអីបានព្រំលិខិតលេងសើចមួយអ្នកទាំងអស់គ្នាម៉េះហេតុអីក៏ជីវិតរបស់យើងកើតមកពិបាកខុសគេអ្នកផ្សេងទៀតមិនក៏គេកើតមកស្រួលជាងយើងឆ្ងាយម៉េះវីដេអូនេះគឺសម្រាប់អ្នកទាំងអស់គ្នាជំរាបសួរនិងសួស្តីអ្នកទាំងអស់គ្នានេះគឺជាជំវិញ podcast នៅក្នុងថ្ងៃនេះខ្ញុំចង់ចែករំលែកនៅការឆ្លងកាត់របស់ខ្ញុំមួយចំនួនដែលខ្ញុំតែងតែគិតថាជីវិតរបស់ខ្ញុំពិតជាពិបាកពេលខ្លះខ្ញុំអស់កម្លាំងនៅក្នុងការដើរទៅមុខទៀតហើយតើខ្ញុំគួរតែបន្តឬក៏ខ្ញុំគួរតែបកក្រោយនៅពេលដែលយើងនិយាយប្រាប់គេថាយើងកំពុងតែពិបាកប្រហែលជាអត់មានមនុស្សច្រើនទេដែលយល់ពីអារម្មណ៍មួយនេះហើយយល់ចិត្តអ្នកទាំងអស់គ្នាព្រោះអារម្មណ៍មួយនេះពិបាកនៅក្នុងការបកស្រាយឲ្យយល់នៅសេចក្តីក្នុងរយៈពេល1នាទី2នាទីលុះត្រាតែបុគ្គលម្នាក់ហ្នឹងឬក៏យើងទៅទទួលយកបទពិសោធន៍ផ្ទាល់ហ្មងបានយើងយល់ថាតើអារម្មណ៍ដែលពិបាកហ្នឹងយ៉ាងម៉េចខ្ញុំចាំថាអង្ការពីកំឡុងឆ្នាំ2013 2014បន្ទាប់ពីខ្ញុំបញ្ចប់កម្រិតសិក្សាទុតិយភូមិនៅវិទ្យាល័យនៅស្រុកខ្ញុំសម្រេចចិត្តថាខ្ញុំនឹងមករៀននៅភ្នំពេញប៉ុន្តែនៅពេលហ្នឹងដែរគឺខ្ញុំអត់មានអ្នកណាជាជំហរសម្រាប់ពឹងពាក់បានទេព្រោះគ្រួសាររបស់យើងរៀងក្រខ្សត់ហើយអ្នកផ្ទះរបស់យើងទាំងអស់គ្នាគឺសិតតែនៅខេត្តនៅក្នុងកំឡុងពេលហ្នឹងខ្ញុំមានជម្រើសពីរទី1គឺទៅរស់នៅមួយគូខ្ញុំនៅខាងខេត្តសៀមរាបហើយខ្ញុំនឹងបន្តការសិក្សានៅសៀមរាបតែម្ដងហើយជម្រើសមួយទៀតគឺខ្ញុំចង់មករៀននៅភ្នំពេញដែលអត់មានអ្នកណាគេសោះនៅនេះដែលអាចជួយខ្ញុំបានតែចុងក្រោយខ្ញុំទទួលបានដំណឹងមកថាខ្ញុំទទួលបានអាហារូបករណ៍នៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញហេតុហ្នឹងហើយខ្ញុំក៏សម្រេចចិត្តថាខ្ញុំនឹងជំនះគ្រប់ឧបសគ្គទាំងអស់ហើយឡើងមករៀននៅភ្នំពេញរៀនបណ្ដាធ្វើការបដាដើម្បីផ្គត់ផ្គង់ជីវភាពខ្លួនឯងប្រចាំថ្ងៃហើយតស៊ូសិក្សាឲ្យចប់បញ្ញាបត្រការតាំងចិត្តដំបូងខ្ញុំគិតថាវាប្រហែលជាពិបាកតែខ្ញុំអត់ទាន់យល់អារម្មណ៍ថាពិបាកហ្នឹងបានន័យថាម៉េចទេខ្ញុំគ្រាន់តែរំពឹងថានៅពេលដែលខ្ញុំមកពេញខ្ញុំប្រហែលជាពិបាកជាងខ្ញុំនៅផ្ទះតែជាក់ស្ដែងនៅពេលដែលខ្ញុំមករៀនឆ្នាំទី1ឆ្នាំទី2ឆ្នាំទី3រហូតដល់ឆ្នាំទី4ឆ្នាំនេះបើសម្រាប់អ្នកដែលគាត់មានទីពឹងស្រាប់មានគ្រួសារនៅក្នុងការជួយទំនុកបម្រុងប្រហែលជាពេលវេលាទាំងអស់នេះលឿនណាស់សម្រាប់ពួកគាត់តែសម្រាប់និស្សិតក្រីក្រដូចខ្ញុំគិតថាពេលវេលាមួយថ្ងៃទៅមួយថ្ងៃពិតជាយូរមែនតែនជាពិសេសនៅពេលដែលយើងកំពុងតែពិបាកបំផុតខ្ញុំចាំថានៅពេលដែលខ្ញុំមករៀនឆ្នាំទី1អ្នកផ្ទះរបស់ខ្ញុំគាត់អត់មានលុយច្រើនទេតែគាត់នៅតែជំនះបញ្ជូនខ្ញុំមករៀននៅភ្នំពេញតាមបំណងប្រាថ្នារបស់ខ្ញុំតែពេលនឹងដែរឲ្យតែរៀងរាល់ខែនៅពេលដែលខ្ញុំខលទៅសុំលុយពួកគាត់ខ្ញុំមានអារម្មណ៍ថាខ្ញុំជាបន្ទុកខ្លាំងមែនតើសម្រាប់ពួកគាត់លុយដែលពួកគាត់មាននៅក្នុងខ្លួនខើចទៅរហូតដល់ខ្ញុំសួរអ្នកផ្ទះរបស់ខ្ញុំថាតើគាត់មានលុយប្រមាណទៀតនៅក្នុងខ្លួននៅពេលហ្នឹងដែរខ្ញុំចាំថាគាត់ប្រាប់ខ្ញុំថាលុយប្រហែលជានៅសល់តែពី$300ទេសម្រាប់សកួរឲ្យខ្ញុំរៀនប៉ុន្តែអ្នកទាំងអស់គ្នាអាចសម័យមើលទៅថានៅក្នុងឆ្នាំទី1អ្នកផ្ទះរបស់ខ្ញុំគាត់អស់លទ្ធភាពនៅក្នុងការឲ្យខ្ញុំបន្តការសិក្សានៅភ្នំពេញហើយអញ្ចឹងពីគាត់ទៅវិញគាត់អត់ដែរប្រាប់ខ្ញុំថាខ្ញុំគួរតែឈប់រៀនទេប៉ុន្តែគាត់បែរជាប្រាប់ខ្ញុំថាមិនចាំបាច់ពិបាកចិត្តហើយបារម្ភទេគាត់នឹងរកវិធីគាត់នឹងខិតខំប្រឹងរកលុយបន្ថែមទៀតដើម្បីឲ្យខ្ញុំមករៀននៅសាកលវិទ្យាល័យឲ្យចប់រយៈពេល4ឆ្នាំហ្នឹងតែសម្រាប់ខ្ញុំភ័យខ្ញុំបារម្ភខ្លាំងមែនតើអញ្ចឹងក៏ខ្ញុំសម្រេចចិត្តថាខ្ញុំនឹងចាប់ផ្ដើមចេញរកការងារធ្វើទោះបីជាការងារហ្នឹងពិបាកហត់នឿយមិនក៏ដោយខ្ញុំនឹងតស៊ូមិនថាលាងចានមិនថាហត់តុឬក៏ធ្វើអីក៏ដោយព្រោះនៅពេលហ្នឹងខ្ញុំគ្រាន់តែគិតថាខ្ញុំចង់បានលុយដើម្បីយកមកផ្គត់ផ្គង់ជីវភាពរបស់ខ្ញុំចាយប្រចាំថ្ងៃឲ្យរៀនចប់សិនចាំបន្តដំណើរទៅមុខទៀតហើយជាក់ស្ដែងនៅពេលដែលខ្ញុំរៀនបណ្ដាលក្នុងឆ្នាំទី1នេះខ្ញុំចាប់ផ្ដើមទទួលបានការងារធ្វើមួយកន្លែងដែលជាពិធីករនៅក្នុងស្ថានីយ៍វិទ្យុមួយកន្លែងពេលនឹងដែរខ្ញុំចាំថាប្រាក់ខែអត់ច្រើនទេប្រហែលជា$100ជាងបន្តិច ខ្ញុំ
ខ្ញុំធ្វើការចាប់ពីម៉ោង11យប់រហូតទៅដល់ម៉ោង6ផឹកចេញពីធ្វើការម៉ោង6ផឹកខ្ញុំចូលរៀនម៉ោង7ផឹករហូតដល់ម៉ោង10ឬក៏11ថ្ងៃត្រង់រៀងល្ងាចបន្តិចប្រហែលម៉ោង5ម៉ោង6ខ្ញុំអត់ហ៊ាននៅយូរទេគឺខ្ញុំត្រូវធ្វើដំណើរចេញពីផ្ទះជួលរបស់ខ្ញុំទៅធ្វើការនៅស្ថានីយ៍វិទ្យុដែលខ្ញុំធ្វើការហ្នឹងហើយពេលទៅដល់កន្លែងគឺខ្ញុំអាចញ៉ាំបាយតិចតួចបន្ទាប់មកខ្ញុំគេងទៅរហូតដល់ជិតដល់ម៉ោងដែលយើងត្រូវចូលធ្វើការបានយើងងើបធ្វើការបន្តទៀតពេលហ្នឹងខ្ញុំពិបាកមែនតើហើយខ្ញុំតែងតែសួរខ្លួនឯងថាហេតុអីបានជីវិតរបស់ខ្ញុំពិបាកម៉េចក្នុងកំឡុងពេលដែលគេកំពុងតែគេងពេលយប់ស្កប់ស្កល់ខ្ញុំត្រូវងើបធ្វើការដើម្បីរកលុយហើយនៅពេលដែលគេចាប់ផ្ដើមរៀនខ្ញុំទៅរៀនមួយគេដែរខ្ញុំអត់មានពេលសម្រាប់សោះតាមពេលហ្នឹងហត់មែនតើប៉ុន្តែខ្ញុំអត់ដែលបោះបង់នៅក្តីសម័យរបស់ខ្ញុំចោលទេខ្ញុំតែងតែប្រាប់ខ្លួនឯងថាថ្ងៃណាមួយជីវិតរបស់ខ្ញុំនឹងប្រសើរជាងហ្នឹងថ្ងៃណាមួយខ្ញុំនឹងមានអ្វីៗគ្រប់យ៉ាងដូចដែលខ្ញុំចង់បានហើយខ្ញុំនឹងអត់ឈប់ធ្វើហ្នឹងទេខ្ញុំនឹងជំនះតស៊ូទៅមុខរហូតខ្ញុំគិតថាជីវិតម្នាក់ជួបនៅបញ្ហាលំបាកផ្សេងគ្នាប៉ុន្តែគ្រប់គ្នាគាត់ជ្រើសរើសនៅក្នុងការបង្ហាញឬក៏មិនបង្ហាញទៅអ្នកដទៃដូចជាក់ស្ដែងខ្ញុំគិតថាអត់មានអ្នកណាដឹងច្បាស់ថាខ្ញុំពិបាកដូចគ្រួសាររបស់ខ្ញុំទេហើយខ្ញុំគិតថាពួកគាត់ក៏មានមោទនភាពខ្លាំងចំពោះខ្ញុំរហូតមកដល់រាល់ថ្ងៃនឹងដែរហើយរឿងនេះខ្ញុំគិតថាប្រហែលជាមិនមានមនុស្សច្រើនដែលដឹងពីរឿងរបស់ខ្ញុំប្រវត្តិរបស់ខ្ញុំដែលធ្លាប់តស៊ូរហូតមកដល់រាល់ថ្ងៃទេរហូតតតែខ្ញុំថតវីដេអូនេះចែកជូនទៅអ្នកទាំងអស់គ្នាអ្វីដែលខ្ញុំបង្ហាញទៅអ្នកទាំងអស់គ្នាវាគ្រាន់តែជាមួយជ្រុងតូចនៃការតស៊ូរបស់ខ្ញុំទេហើយមូលហេតុដែលខ្ញុំជ្រើសរើសនៅក្នុងការមកបង្ហាញអ្នកទាំងអស់គ្នាព្រោះខ្ញុំចង់លើកទឹកចិត្តអ្នកទាំងអស់គ្នាហើយឲ្យអ្នកទាំងអស់គ្នាចងចាំទុកនៅពាក្យដែលខ្ញុំតែងតែនិយាយថានៅពេលដែលអ្នកទាំងអស់គ្នាខំប្រឹងនៅពេលដែលអ្នកទាំងអស់គ្នាតស៊ូការខំប្រឹងការតស៊ូរបស់អ្នកទាំងអស់គ្នានឹងមិនក្បត់អ្នកទាំងអស់គ្នាទេថ្ងៃណាមួយវានឹងចេញជាផ្លែជាផ្កាសម្រាប់អ្នកទាំងអស់គ្នាជាក់ស្ដែងរាល់ថ្ងៃទោះបីជាខ្ញុំអត់មានដូចអ្នកផ្សេងប៉ុន្តែខ្ញុំមានប្រាក់ខែសមល្មមដែលអាចចិញ្ចឹមខ្លួនឯងបានដែលអាចផ្គត់ផ្គង់អ្នកផ្ទះរបស់ខ្ញុំបានហើយនៅក្នុងវីដេអូនេះខ្ញុំចង់លើកទឹកចិត្តអ្នកទាំងអស់គ្នាឲ្យខិតខំប្រឹងប្រែងតស៊ូបន្តទៀតថ្ងៃណាមួយឱកាសអ្នកទាំងអស់គ្នានឹងមកដល់ការពិបាករបស់អ្នកទាំងអស់គ្នានឹងឆ្លងផុតអញ្ចឹងកុំតន់តូចចិត្តកុំតន់អស់សង្ឃឹមដើរបន្តទៅមុខទៀតអនាគតរបស់អ្នកទាំងអស់គ្នាកំពុងតែរងចាំអ្នកទាំងអស់គ្នានៅផ្លូវខាងមុខអញ្ចឹងវីដេអូមួយនេះមានតែប៉ុណ្្នឹងទេសម្រាប់ថ្ងៃនេះអរគុណសម្រាប់ការចូលតាមដានទស្សនាហើយជួបគ្នានៅវីដេអូក្រោយ